ដៃថែបអ៊ីតាលីម៉ាវីគ្រឹះនៃអនាគតដ៏រឹងមាំ ទី1 ជីបម៉ុងខនគ្រីតគឺជាបេតុងលេស្រែកដែលមានវិញ្ញាបនបត្រ ISO 9001 2008។ ឥឡូវនេះការប្រកួតរបស់យើងគឺទឹកទី1ក្នុងគូពិសេសទី2រវាងកីឡាករនីវីស្រីឆាយក្នុងទម្ងន់57គីឡូក្រាមដែលមានប្រវត្តិប្រកួត50ដងបង្គោលក្រហមជួបជាមួយនឹងបង្គោលខៀវកីឡាករនីបូរីស្រីភ័ណ្ឌ។ ស្រីភ័ណ្ឌគឺធ្លាប់ប្រកួតបានចំនួន13ដង។ បាទ ស្រីភ័ណ្ឌជួបជាមួយនឹងស្រីឆាយ។ បាទ ភ័ណ្ឌលើកជើងបំរុងទាត់ឬបំរុងច្រត់ឲ្យស្រីឆ្វេង ប៉ុន្តែឆាយថយ។ មង្គលក្រមកូនសិស្សរបស់លោកជ័យណារ៉ាមកពីក្លឹបនាគរាជមានជ័យក្លឹប។ បាទ ចំណែកឯក្លឹបបូរីគុណខ្មែរនេះកូនសិស្សរបស់លោកយ៉ាងបូរីដែលមានកីឡាករបូរីស្រីភ័ណ្ឌ។ ស្រីភ័ណ្ឌធ្លាប់បានជួបជាមួយនឹងវីស្រីខូចកន្លងមក ចាញ់វីស្រីខូច។ បាទ ចាញ់ស្រីខូចដោយបន្ទុ។ ថ្ងៃនេះឡើងមកជួបជាមួយនឹងវីស្រីឆាយសិស្សរួមគ្រូរបស់ស្រីខូច។ បាទ វីស្រីឆាយគឺសិស្សរួមគ្រូជាមួយនឹងវីស្រីខូច ប៉ុន្តែបូរីស្រីភ័ណ្ឌធ្លាប់បានជួបជាមួយនឹងស្រីខូចកាលពី2សប្តាហ៍មុន បើតាមខ្ញុំដឹងគឺចាញ់ស្រីខូចដោយបន្ទុ។ បាទ បាទ ឥឡូវនេះគឺថាដេញតាមវាយសម្រុក1 2កណ្ដាប់ដៃឆ្វេងស្ដាំ។ អញ្ញាកណ្ដាលក៏ជាស្ត្រីដែរ។ លើកនេះយើងមានអញ្ញាកណ្ដាលក៏ជាស្ត្រី ហើយកីឡាករកីឡាករនីក៏យើងមានបរោះក៏មានស្ត្រីដែរ។ បងប្អូនយុវនារីយុវតីរបស់យើងគឺថាដែលមានឆន្ទៈមុតស្រួចជាមួយនឹងការហាត់រៀនក្បាច់បុរាណខ្មែរយើងនេះ ដែលខ្ញុំបាទសូមកោតសរសើរយ៉ាងយកចិត្តទុកដាក់បងដែរ។ ទឹកទី2 បាទ គូទី2ជាគូកីឡាករនីទឹកទី2។ បាទ មុននឹងបន្តការប្រកួត ខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភកម្មវិធីដៃអ៊ីតាលីម៉ាវីគ្រឿងនៃអនាគតដ៏រឹងមាំ ស៊ីម៉ងអន្ត្រីពេជ្រនិងស៊ីម៉ងអូតជាជម្រើសដ៏ល្អរបស់លោកអ្នក ស៊ីម៉ងខុនទ្រីមានកម្រិត ISO 9001 2008។ ឥឡូវនេះបន្តការប្រកួតនៅលើសង្វៀនយើងវិញម្ដង គូទី2ដែលជាគូកីឡាករនីវីស្រីឆាយបង្គោលក្រហម បូរីស្រីភ័ណ្ឌបង្គោលខៀវ រីឯអាញាកណ្ដាលដ៏ស្រស់ស្អាតនៅលើសង្វៀនរបស់យើងគឺអ្នកស្រីសាំងសមាលី។ ស្រីភ័ណ្ឌទាត់ក្រោមពីរជើងទួនទួន វាយស្ដាំម្ដាយទៀត កាច់គ្នាដួល ស្រីភ័ណ្ឌនៅពីលើ ទាត់គ្នាទៅវិញមក ស្រីឆាយស្រីភ័ណ្ឌ។ ស្រីឆាយឡើងបានមួយជង្គង់ពីរជង្គង់ពីក្រោយទួនទួន ស្រីភ័ណ្ឌធ្វើមិនដឹង តាំងកុំដើរចូល ស្រីឆ្វេងទាត់ស្ដាំមួយរបស់ស្រីឆាយ ក្រៀកគ្នា ស្រីភ័ណ្ឌឡើងបានមួយជង្គង់សងវិញពីរជង្គង់ ឡើងសងវិញផងដែរ។ ស្រីឆាយដូចជាមិនលើគ្នាប្រហែលទេ និយាយទៅវាមកអាយ៉ា ស្រីឆ្វេងមួយរបស់ស្រីឆាយ ឡើងជង្គង់របស់ស្រីភ័ណ្ឌ លោកអ្នកស្រីអាញាកណ្ដាលបំបែក អត់ក្រោមមួយរបស់ស្រីភ័ណ្ឌ ស្រីឆាយម៉ាត់ឆ្វេងស្ដាំពីលើ ស្រីឆ្វេងម៉ាត់ស្ដាំ ឡើងជង្គង់របស់ស្រីភ័ណ្ឌ ស្រីឆាយទាត់សងស្ដាំមួយ ស្រីឆ្វេងម៉ាត់ស្ដាំមិនដល់ ក្រៀកគ្នា ស្រីភ័ណ្ឌចាប់បានឡើងពីក្រោយបានមកជង្គង់ ស្រីឆាយឡើងសងមកជង្គង់ឆ្វេងផងដែរ ចូល បាទ ទៅទឹកទី2ទេ បាទ ជិតបញ្ចប់ទឹកទី2ហើយ បាទ ចប់ទឹកទី2។ បាទ មទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រី កម្មវិធីគូទី2ដែលជាកីឡាករនីមានការចូលរួមឧបត្ថម្ភធំពីក្រុមហ៊ុនស៊ីម៉ងអូតស៊ីម៉ងអន្ត្រីពេជ្រជាជម្រើសដ៏ល្អបំផុត។ បាទ ចំណែកឯដៃថែបអ៊ីតាលីម៉ាវីគ្រឹះនៃអនាគតដ៏រឹងមាំ ឈីម៉ុងខុនគ្រីតគឺជាបេតុងលេស្រែកដែលមានវិញ្ញាបនបត្រ ISO 9001 2008។ បាទ កណ្ដាប់ដៃរបស់កីឡាករនីបរិយស្រីភ័ណ្ឌ ស្រីភ័ណ្ឌប្រើកណ្ដាប់ដៃវាយសម្រុកទៅលើស្រីគួយ ក៏ប៉ុន្តែឥឡូវនេះគឺថាស្រីឆាយចាប់ប្រវីកវត្ត អញ្ញាកណ្ដាលសាំងសមាលីបំបែកហើយ គ្រា កាច់ក្រៀកបាទអោបឡើងជង្គង់មួយចាប់ឡើងជង្គង់មួយទៀតសងទៅវិញជង្គង់សងដែរសូមជម្រាបជូនថាកាលពី2សប្តាហ៍កន្លងទៅគឺស្រីភ័ណ្ឌបានជួបជាមួយនឹងវីស្រីខូចបាទដែលជាសិស្សរួមគ្រូឬក៏សិស្សច្បងរបស់វីស្រីឆៃនេះឯងបាទបាទប៉ុន្តែឆៃមិនដឹងថាខ្លាំងប្រកែដោយស្រីភ័ណ្ឌស្រីខូចដែរអត់ទេបង្គោលក្រហមទប់ជាមួយនឹងស្រីភ័ណ្ឌជាប់ឬមិនជាប់ឬមិនដឹងទេចរន្តឯសីមួយប្រើកណ្ដាប់ដៃស្ដាំរបស់ស្រីភ័ណ្ឌស្រីឆាយដើរចូលទាត់ស្ដាំប្រើកណ្ដាប់ដៃវាយសងទៅវិញទៅមកទៅវិញទៅមកប្រើកណ្ដាប់ដៃដាល់អត់ដល់ចរន្តឯសីឆ្វេងប្រើកណ្ដាប់ដៃស្ដាំរបស់ស្រីភ័ណ្ឌដាល់ទៅដាល់មកដាល់ទៅដាល់មកធ្វើឲ្យអ្នកទេសនារបស់យើងហាក់បីដូចជាចង់ឡើងជំនួសយ៉ាងម៉េចទេបាទឃើញមើលពីក្រោមមើលឃើញកន្លែងប្រឡោះច្រើនប៉ុន្តែដល់អ្នកវៃមែនតើគឺថាមើលកន្លែងមិនឃើញទេបាទទី1ភ័យខ្លាចតែគេដាល់ត្រូវហើយទី2ខ្លាចចាញ់បាទចាប់ទឹកទី3មុខកញ្ចក់ទូគូទី2ដែលជាកីឡាករនីទឹកទី4បាទគូទី2ដែលជាគូកីឡាករនីទឹកទី4ខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ដៃអ៊ីតាលីម៉ាវីគ្រឹះនៃអនាគតដ៏រឹងមាំស៊ីម៉ុងអន្ត្រីពេជ្រនិងស៊ីម៉ុងអូដែលជាជម្រើសដ៏ល្អរបស់លោកអ្នកស៊ីម៉ុងខុនឌ្រីកមានកម្រិតដល់មានបញ្ញាបត្រ ISO 9001ដល់2008បង្គោលខៀវបរិយស្រីភ័ណ្ឌបង្គោលក្រហមវីស្រីឆាយអាយ៉ាស្រីឆាយតតពីជើងទួនទួនស្រីភ័ណ្ឌស្រីអាយ៉ាយកដៃទល់ធាក់បានមួយជើងឆ្វេងគៀកគ្នាវាយកែងមិនដល់ទេអ្នកស្រីអាញាកណ្ដាលអ្នកស្រីសង្ឃសមាលីបបាយទៅហើយមកកណ្ដាលសង្ឃវាប្រកួតជាបន្ត5ជើងធាក់មួយជើងឆ្វេងទៀតម៉ាត់ស្ដាំបានមួយល្អណាស់របស់ស្រីភ័ណ្ឌគ្រៀកគ្នាឡើងជង្គង់របស់ស្រីឆាយឡើងជង្គង់តិចតិចបាន2 3ជង្គង់ស្រីភ័ណ្ឌឡើងសងចាប់ទប់នឹងសង្វៀនដើរចូលស្រីឆាយស្រីភ័ណ្ឌទាត់ក្រោមទាត់លើហងនៅមិនត្រូវស្រីឆាយទាត់សងស្ដាំវិញស្រីភ័ណ្ឌធាក់ឆ្វេងមួយ1 2 1 2របស់ស្រីភ័ណ្ឌបំរុងនឹងឡើងជង្គង់តែឡើងមិនបានស្រីឆាយទាត់កាត់មុនចាប់ចកេះបានធ្វើយ៉ាងម៉េចឡើងជង្គង់ត្រមណបានតិចទេអ្នកស្រីអាញាកណ្ដាលបំបីឥឡូវនេះអ្នកទេសនាកំពុងតែគាំទ្រនៃកីឡាការីទាំងពីរនេះវាឆ្វេងវាស្ដាំមិនដល់ស្រីឆាយស្ទុះចូលទាត់បានមួយជើងអាយ៉ាទៅរែកឆ្វេងម្ដាយឥឡូវនេះស្រីភ័ណ្ឌស្រីឆេងមកស្ដាំអីយ៉ាឡើងបានមកជង្គង់ដួលបាត់ទៅហើយស្រីឆាយស្រីសាំងសមាលីថាប្រកួតជាបន្តទាត់លើមួយតែមិនចាំគ្រូដៅល្អទេបាទចាប់ទី4ហើយនៅទឹកចេញក្រៅកីឡាករនីគូទី2ទឹកទី5ជាទឹកផ្ដាច់ប្រត់លោកស្រីនាងកញ្ញាជាទីមេត្រីឥឡូវនេះយើងបន្តមើលការប្រកួតទឹកទី5ដែលជាទឹកផ្ដាច់ប្រត់របស់កីឡាករនីទាំងពីរបង្គោលក្រហមវីស្រីឆាយបង្គោលខៀវបរិយស្រីភ័ណ្ឌបាទបរិយស្រីភ័ណ្ឌប្រកួតពីអាទិត្យកន្លងមកថ្មីថ្មីនេះបាទបានត្រូវចាញ់វីស្រីខួចចាញ់ដោយបន្ទុឥឡូវនេះវីស្រីឆាយដែលជាប្អូនបង្កើតរបស់វីស្រីខួចបានឡើងមកប្រកួតជាមួយនឹងបរិយស្រីភ័ណ្ឌគេមើលបរិយស្រីភ័ណ្ឌអាចសងសឹកបានដែរឬទេទាត់មួយឡើងជង្គង់ទប់ឡើងជង្គង់សងវិញផងដែរវីស្រីឆាយបន្តការប្រកួតទៀតលោកស្រីអាញាកណ្ដាលលោកស្រីសាំងសមាលីកំពុងតែសង្កេតមើលខ្លាចមានបញ្ហាខុសលក្ខន្តិកៈទាត់ទៅទាត់មកអាយ៉ាទាត់លើមួយរបស់ស្រីភ័ណ្ឌអាយ៉ាស្រីឆាយស្ទុះចូលត្រូវត្រិចឆ្វេងមាត់ស្ដាំរបស់ស្រីភ័ណ្ឌលើស្រីឆាយក៏វាយសងវិញស្ដាំល្អណាស់អូយ៉ាងម៉េចហើយចាប់កបានបរងទៅយ៉ាងម៉េចអាយ៉ាឡើងបានមកជង្គង់ស្រីភ័ណ្ឌទាត់សងវិញត្រិចឆ្វេងរបស់ស្រីភ័ណ្ឌអាយ៉ាធាក់មកជើងវាយស្ដាំមួយរបស់ស្រីភ័ណ្ឌ អ្នកស្រីអញ្ញាកណ្ដាលបបាយបាត់ហើយមកកណ្ដាលសង់មួយប្រកួតជាបន្ត30វិនាទីចុងក្រោយនៃទឹកទី5អ្នកណាឈ្នះអ្នកណាចាញ់ទៅឆ្វេងបាត់ស្ដាំមួយល្អណាស់របស់ស្រីភ័ណ្ឌស្រីភ័ណ្ឌបាត់ស្ដាំបានមួយទៀតស្ទូចូលត្រូវស្រីភ័ណ្ឌទីឆ្វេងវាយស្ដាំអាយ៉ាពីក្រោយហាមដាច់ខាតវាយឡៃជង្គង់បានអាយ៉ាជួបគ្នាយ៉ាងម៉េចអោបគ្នាទឹកទី5មកដូចជាទិនតោសម្បើមណាអ្នកស្រីអញ្ញាកណ្ដាលបំបីបាត់ហើយបាទចាប់ទឹកទី5ជាគ្រឹះនៃអនាគតដ៏រឹងមាំជាម៉ុងខនគ្រីតគឺជាបេតុងលាយស្រេចបាទឥឡូវនេះការប្រកួតរបស់យើងបានបញ្ចប់នៅក្នុងទឹកទី5រវាងកីឡាការិនីវីស្រីឆាយបង្គោលក្រហម បង្គោលខៀវឈ្នះបង្គោលក្រហមដោយពិន្ទុ និងបូរីស្រីភ័ណ្ឌឈ្នះ